បាទសូមបងជួយណែនាំកន្លែងនេះតិចមកបងបាទសូមអរគុណសូមជម្រាបសួរខណៈពេលនេះយើងនឹងបាននឹងកំពុងឈរនៅលើរានហាលខាងកើតផ្នែកនៃខាងកើតខាងមុខនៃប្រាសាទបន្ទាយឆ្មាររានហាលនេះកាលដើមឡើយគឺស្ថានភាពគឺយើងមើលអត់យល់ទេព្រោះមានដីខប់ជុំវិញគ្របពីលើហើយយើងឃើញតែថ្មរេប៉ាយដុំតូចគឺក៏តួខ្លួននេះទេនៅក្នុងខណៈនោះដែរលោកជំទាវអង្គការមហាបាសការពុទ្ធសាសនាបឋមបណ្ឌិតម៉ៅម្លាយកែកំយ៉ាន់លោកមានបំណងចង់ធ្វើឲ្យស្ថានភាពនេះដូចដើមវិញហើយលោកក៏លើកកម្រោងជួសជុលហើយខ្ញុំជម្រាបផងដែរថាក្រោយពេលជួសជុលគឺយើងចំណាយពេលអស់ជិត1ឆ្នាំតួនេះណា1ឆ្នាំបងដើម្បីធ្វើការជួសជុលឲ្យមានស្ថានភាពដើមវិញហើយក្នុងការឧបត្ថម្ភរបស់ជំទាវផ្ទាល់ហើយយើងរកឃើញតួនេះខ្លួននេះទាំងអស់នេះកាត់ដីហើយតោនោះក៏កាត់ដីដែរហើយយើងក៏បានលើកមកដាក់បញ្ចូលឲ្យមានជាស្ថានភាពរੂលឹងឡើងវិញបាទពីដើមគឺថាយើងមាននេះទៅតួអង្គនៃទ្វារបាលមានបាត់រូបបងបាត់រូបហើយយើងមានតោយើងមានតួតម្រូតោឲ្យទាំងអស់មិនថាវាបាត់មិនដឹងថាក្នុងពេលណាបាទយើងសូមរំលឹកអំពីប្រវត្តិប្រាសាទហ្នឹងតិចថាប្រាសាទហ្នឹងកសាងនៅឆ្នាំណាហើយដោយរមាក្សត្រអង្គណាដែរបាទខ្ញុំជម្រាបផងដែរថានេះជាប្រាសាទបន្ទាយឆ្មារសូមបងប្អូនទាំងអស់គ្នាពេលស្ដាប់ពាក្យសូមប្រយ័ត្នប្រយែងកាលណាយើងនិយាយខុសប្រាសាទបន្ទាយឆ្មារមានតែចេះតូចល្អិតបាទណាមានន័យថាតូចល្អិតប្រាសាទបន្ទាយឆ្មារនេះគឺជារាជធានីតូចមិនមែនសត្វឆ្មារទេមិនមែនទេកាលណាយើងយកសត្វឆ្មារមកនិយាយអត់រោដល់អូចេញសត្វឆ្មារសត្វមាវប្រាសាទបន្ទាយឆ្មារនេះក៏សាងឡើងនៅក្នុងរាជរបស់ព្រះបាទជ័យវរ្ម័នទី7នៅដៅចុងសតវត្សទី12បាទហើយក៏សាងឡើងក្នុងរាជព្រះបាទជ័យវរ្ម័នទី2ឧទ្ទិសថ្វាយដល់ព្រះរាជបុត្ររបស់ព្រះអង្គដែលបានពលីជីវិតក្នុងបបផែនការពាជាតិនេះគឺនៅក្នុងសង្គ្រាមនេះគឺព្រះបាទកូនប្រុសរបស់ព្រះអង្គគឺនាមស្រិនត្រកុមារបាទពលីជីវិតហើយនឹងមេតបទាំង4ហើយក៏អតិសផងដែរដល់ព្រះរាជវង្សានុវង្សដែលបានពលីជីវិតផងដែរហើយនឹងពុទ្ធសាសនាមហាយាននិងព្រហ្មញ្ញសាសនាបាទហើយប្រាសាទនេះផងដែរគឺមានលក្ខណៈខ្លោងទ្វារ4គឺខាងកើតខាងលិចខាងជើងខាងត្បូងមានខោទី4ហើយខ្លោងទ្វារនេះមួយប្រាសាទហ្នឹងបែរមុខទៅណាប្រាសាទនេះបើយើងកំពុងចូលនេះបែរមុខទៅទិសខាងកើតបាទខាងកើតនេះខាងកើតហើយហើយប្រាសាទនេះគឺមានលក្ខណៈមួយទៀតគឺថាមានកំពូល56ក្នុងចំណោមកំពូល56ហ្នឹងមានរូបព្រំ37កំពូលឥឡូវតិចទៀតយើងទៅមើលបាទទាំងអស់ហ្នឹងប៉ុន្តែសូមបងជួយអធិប្បាយអំពីនៅចំណុចនេះតិចតើចំណុចហ្នឹងត្បូងឡើយវាមានលក្ខណៈថ្មនឹងរបៀបម៉េចហើយយើងការជួសជុលនឹងយើងយកថ្មពីណាមកជួសជុលវិញបាទចង់ជម្រាបថាពីមុនគឺយើងមើលពីរៀបប៉ាយទាំងអស់លក្ខណៈបច្ចេកទេសនៃការជួសជុលទី1យើងត្រូវគូប្លង់បាទគូប្លង់លម្អិតទាំងអស់ហើយយើងធ្វើកំណាយសិនជុំវិញនឹងយើងធ្វើកំណាយរួចហើយបានយើងចាប់ដើមគូប្លង់កំណាយដើម្បីបានថ្មទី1កំណាយមើលគ្រឹះរបស់គាត់ក៏រៀបម៉េចបាទតើគាត់ដាក់ថ្មមិនអីមិនយើងមើលហើយហើយយើងយកដីចេញដើម្បីយកចង់ដឹងថាតើថ្មដែលនៅរាយប៉ែនធ្លាក់ដល់ចំណុចណាបាទក្រោយមកទៀតយើងបានដាក់លេខថ្មយើងចោះលេខថ្មសិនដើម្បីឲ្យដឹងថាថ្មនេះវានៅទិសខាងណាវានៅជ្រុងខាងណាវានៅខាងណាវាជាកម្រាស់ឬក៏វាជាតួនេះទាំងអស់ហើយយើងចាប់ផ្ដើមផ្គុំចូលវិញផ្គុំដាក់ចូលវិញហើយអ្វីដែលយើងឃើញថ្មីសនេះគឺជាថ្មថ្មីបាទមកពួកថ្មីហើយអានេះគឺជាថ្មចាស់បាទចឹងហើយបានន័យថានៅកន្លែងនឹងស្រាប់តែម្ដងបាទព្រោះវាវាយើងតម្រង់យើងប្រហាប់គ្រឹះវាបាទហើយដូរបាទថ្មបាយគ្រៀងខាងក្រោមនោះយើងដាក់វាចូលទៅលើវិញសម្រាប់រៀនហាលនេះយើងហាលជាអីឲ្យចំបងអឺនៅក្នុងតំបន់នេះមិនមែនតែទៅយើងហៅរៀនហាលតែម្ដងបងព្រោះឲ្យយើងហៅ platform ក៏រៀនហាលហើយនៅអង្គរវត្តយើងរៀនហាលដែរប៉ុន្តែនេះតូចជាងតំបន់អង្គរចឹងផ្លូវដែលឲ្យចូលនោះគឺផ្លូវដើរមកតាមរៀនហាលនឹងតែម្ដងបាទជីទូទៅបងចង់ជម្រាបចែកអានេះវាចែកគ្នាណាបងចែកទិសគ្នាណាខាងកើតនេះសម្រាប់ទៅវិរិយជាទេបាទគេចង់មានកណ្ដាលវាមានមន្ត្រីវាមានធម្មតាអ្នកមានចែកគ្នាអញ្ចឹងកណ្ដាលឡើងទូកណ្ដាលនេះគឺ3បាទ3ចាចណ្ដាលឡើងមាន3បាទមាន3យើងចែកផងអ្នកកណ្ដាលនេះសំខាន់ណាខាងកណ្ដាលនេះសម្រាប់តែមើលសំខាន់ជាងគេដូចវិរិយជាមន្ត្រីជាន់ខ្ពស់ធំធំបាទទីឯខាងនោះមន្ត្រីខាងនោះខាងព្រាមបាទចែកគ្នាអត់ឲ្យជន់គ្នាទេជែកចែកគ្នានេះក៏ឃើញ3នឹងតែចែកហើយបាទហើយមកដល់កន្លែងនេះយើងឃើញថាមានជាសញ្ញាបូកបងណាបាទតើសញ្ញាបូកហ្នឹងបញ្ជាក់ន័យថាម៉េចដែរបងអឺខ្ញុំចង់ជម្រាបដែរថាពីមុនយើងថាមុនហ្នឹងថាទួអតិរាស់នេះរៀនហាលនេះវាមិនចឹងទេដល់ពេលយើងចាប់ផ្ដើមជុះចុះអាសញ្ញាលេខបូកអញ្ចឹងមានន័យថា
ក្នុងរាជរបស់ព្រះបាទជ័យវរ្ម័នទី7ព្រះអង្គមានកិត្តគូអំពីសញ្ញាចក្របាទនេះហើយអញ្ចឹងមានន័យថាព្រះអង្គបានកិត្តគូអំពីដោយយើងនិយាយថាជាផ្នែកមួយនៃការលេបបុកគេផ្ដោតទៅលើការកបាតគឺក៏មន្ទីរពេទ្យបាទអញ្ចឹងខ្ញុំចង់ជម្រាបផងដែរថានៅក្នុងប្រាសាទបន្ទាយឆ្មារនេះនៅជុំវិញនៃប្រាសាទបន្ទាយឆ្មារមានមន្ទីរពេទ្យដល់ទៅ4ឯណោះមន្ទីរពេទ្យ4ហ្នឹងគឺថាយើងរកឃើញថ្មីថ្មីឃើញ4អញ្ចឹងមានន័យថាតាមការស្រាវជ្រាវរបស់អ្នកបរាណវិជាលោកស្វែងយល់ឃើញថាប្រហែលទីតាំងនេះជាកន្លែងផលិតថ្នាំព្យាបាលធំជាងគេហើយចាយចាយទៅតំបន់ផ្សេងៗទៀតប្រាសាទនេះមានមន្ទីរពេទ្យ14មានមន្ទីរពេទ្យតបាទមន្ទីរពេទ្យមន្ទីរពេទ្យហ្នឹងនៅទីណានៅប្រាសាទខាងក្រៅខាងក្រៅកំពែងធំបែកក្រៀមចឹងបាទអញ្ចឹងយើងនឹងទៅមើលហើយយើងចង់ដឹងថាវាយ៉ាងណាចុះបងចុះថ្មដែលរាយប៉ាយទាំងអស់នេះជាថ្មដែលរាយប៉ាយធ្លាក់ពីប្រាសាទហ្នឹងទៅឬក៏មិនអឺជំរាបផងដែរថាថ្មដែលបងឃើញនោះណាបងបាទបាទថ្មផ្នែកខាងនោះគឺយើងរើចេញពីជញ្ជាំងផ្នែកខាងកើតជាងខាងត្បូងស្លាបខាងត្បូងអូយើងហៅរោងតូងខាងត្បូងខាងកើតបាទដល់ពេលយើងរើទៅនេះយើងយកទៅដាក់ហើយមួយចំនួនយើងយកទៅដាក់ហើយមួយចំនួននេះយើងបានចោះលេខឲ្យផ្គុំទុកបាទហើយបើយើងមានកម្រងលើកទៅដាក់រួចម្ដងទៀតយើងដឹងថាតើថ្មអស់ទាំងនោះនៅទីតាំងណាដាក់នៅទីតាំងណាហើយយើងបានចោះលេខអស់ហើយបាទចោះលេខបាទត្រង់ដែរយើងបានពើប្រទេសនឹងរូបមួយនេះគឺទ្វារបាលត្រូវបានដួលហើយបាក់ជាច្រើនបំណៃនេះហ្នឹងហ្មងបាត់តែបាត់ប្រកេះនេះយើងរកឃើញនៅទីនេះយើងហៅថាជារូបអីដែរទ្វារបាលបងបាទទ្វារបាលទ្វារបាលអ្នកយាមទ្វារមុខហើយហើយជារូបនេះប្រហាក់ប្រហែលមានបញ្ហាមាន2ហ្នឹងបង2មានទេវតាមួយមានយក្សមួយអូខាងនេះយក្សខាងនេះប្រហែលជានេះយក្សអត់ឃើញប្រកេះបើកែអត់មានអត់ឃើញទេព្រោះទៅដេកនៅទីនេះឯងក៏ដេកទៅអាចថ្មកប់ពីលើបាទហើយយើងរើចេញមកឃើញថាយើងជួបជាបាជួសជុលវាដើម្បីបងប្អូនមើលថ្មទាំងអស់នេះត្រូវបានធ្លាក់មកណាបងណាបាទបាទធ្លាក់បងធ្លាក់មកបាទមានអាយុកាលដល់ទៅពេលចូល800ឆ្នាំហើយជិត1000ឆ្នាំបាទបាទដល់អញ្ចឹងទៅគឺបាក់បែកដែលទាមទារឲ្យមានការសាងសង់ឡើងវិញបាទចែកចង់ជម្រាបបងតែដែលគេសង់មិនមែនសាងសង់ឯងសុំទៅជួសជុលបាទជួសជុលចង់ជម្រាបបងតែខ្ញុំថាចែកហេតុអីបានប៉មទាំង3នេះគេចន្ទឋានជាប៉មព្រំហេតុអីបើបងមើលអត់ឃើញអីផងហ្នឹងចែកខ្ញុំសុំនាំបងមកមើលកន្លែងនេះបន្តិចដែលយើងសន្និដ្ឋានឯងយើងមានសក្ខីកម្មមួយដើម្បីឲ្យយើងបញ្ជាក់ថាវាជាព្រំមែនអញ្ចឹងក្រោយពេលបងអញ្ជើញមកបងឃើញនេះជួបបងរូបនេះរូបនេះយកមកពីរូបនេះនៅតួនេះតួនេះវាមានរូបផ្ដាយវាមួយហ្នឹងបាទផ្ដាយប៉ុន្តែក្រោយវាយើងរើហើយយើងមិនអាចដាក់កន្លែងនោះបានទេយើងយកមកផ្គុំរូបនេះនៅទីនេះសិនរងចាំពេលដែលខាច់ថាលើកម្រោងជួសជុលផ្នែកនេះហើយអាចលើកទៅលើវិញបានបាទដែលខ្ញុំសន្និដ្ឋានឲ្យបងថាជាព្រំយើងមើលទៅលើអញ្ចឹងមានន័យថាអ្នកដែលត្រូវស្រាវជ្រាវត្រូវមើលថ្មនេះប្របេមាត់មួយក្នុងចំណោមព្រំហ៎បងឃើញទេអូនេះពេលខ្លះយើងមើលអត់ដឹងនេះបាទអញ្ចឹងបំណៃនេះមួយគឺព្រំហើយมันអាចធ្វើបាននេះបបេមាត់ហ្នឹងនេះគឺជាបបេមាត់ព្រំបាទយើងឃើញបបេមាត់ហ្នឹងថ្មហ្នឹងគឺនៅធ្លាក់មកជិតធ្លាក់មកពីតួប៉មនេះធ្លាក់យូរហ្នឹងបាទតាំងពីដើមមកវាដួលមកហើយអញ្ចឹងយើងឃើញហ្នឹងប្រហែលជានៅក្នុងហ្នឹងបើយើងរើទៅមានបើមាននោះយើងផ្គុំបានហើយនោះផ្គុំមាត់ផ្គុំអីនោះຕົកចាំហើយតែយើងរើទៅវាប៉ះយើងដកវាយកទៅដាក់ខាងនោះកន្លែងណាដែលយើងគុំមាត់ហើយនោះបងអញ្ចឹងមានបំណែកហ្នឹងច្រើនហើយបាទមួយណែកច្រើនដែលរកឃើញបាទនេះហ្នឹងផ្នែកមួយដែលយើងដកវាមកទុកសិនគេថាយើងរកឃើញនេះច្មោះមាត់នេះជាច្មោះណាបងច្មោះធំអ่ะច្មោះបាទនេះមាត់នេះមាត់យល់បើគេច្មោះនេះមាត់អូបាទអត្រើត្រើអានេះថ្ងាភ្នែកវានៅខាងលើថ្ងាណាថ្ងាថ្ងាទៅនេះអញ្ចឹងពមនេះគឺព្រំគេអាចធ្វើព្រំមួយទេគេធ្វើព្រំ3បាទអញ្ចឹងនេះថ្ងាបងប្អូនថ្ងាគ្នាមើលថ្ងាបាទនេះយើងអាចសម្គាល់បានណាគឺជាថ្ងាបាទនេះអញ្ចឹងនៅមកផ្ទាំងទៀតបាទយើងនឹងផ្គុំវាចូលប៉ុន្តែយើងអត់ឲ្យវានៅឆ្ងាយពីគ្នាទេព្រោះថ្មវាក្រុមថ្មនឹងមួយចំណងក្នុងការលើកដាក់ថ្មនេះជួសជុលឡើងវិញមិនមែនជារឿងងាយស្រួលទេបាទពិបាកទី1វាបែកបាក់ច្រើនទី2ការរោថ្មយើងអត់ជួនកាលបាត់ច្រើនបងនេះបើយើងនិយាយទៅពិបាកជាងសាងសង់ទៅទៀត
អូបើថ្មីអត់អីវិញទេបងយើងមានគំនិតខ្លួនឯងធ្វើខ្លួនឯងប៉ុន្តែការធ្វើរបស់ចាស់នេះគឺមិនអាចដូរថ្មលេខ2មកដាក់លេខ1បានទេមិនអាចយកលេខ3មកដាក់បានទេដាក់បានទៀតខ្ញុំមិនស្គាល់ឧទាហរណ៍ពីបែបបត់នៃការធ្វើប្រាសាទថ្មណាបងខ្ញុំប្រយោគបងនឹងតិចដោយសារបត់មើលអត់ឃើញទៅរះខ្លាច់តែសំទុកអានេះឃើញហ្នឹងមានល្បាក់វាកាលណាល្បាក់នេះមិនអាចយកទៅដាក់ផ្សេងបានទេតើយករបស់វាមកបាទបានយើងផ្គុំចូលបានអញ្ចឹងចែកចាយងារជួសជុលប្រាសាទវាមានទី1គឺប្លង់ទី2អ្នករោថ្មទី3អ្នកផ្គុំទី4អ្នកព្យាបាលទី5អ្នករៀបបាទហើយធ្វើកំណាយឲ្យអស់ទាំងអស់ហ្នឹងហើយបានយើងអាចយកថ្មនោះទៅដាក់កន្លែងណាបានពួកអីអ្នកនិយាយរួមទៅអ្នករៀបថ្មនេះគឺដូចអ្នកលើអញ្ចឹងពោះស្ទាបដៃហើយភ្នែកមើលគិតថាវានៅទៅណាបាទស្ទាបល្បាក់ទៀតបានបានអញ្ចឹងពិបាកស្មៃមើលទៀតបាទហ្នឹងចឹងបបាអញ្ចឹងបានថាការធ្វើមួយប៉ុន្តែក្នុងនោះដែរក៏អរគុណលោកយុំទាវម៉ែម៉ៅម្លាយឯងម្យ៉ាងដែរដែលលោកខិតខំប្រឹងប្រែងបណ្ដុះបណ្ដាលធនធានមនុស្សផ្នែកជួសជុលផ្នែកអភិរក្សទាំងអស់នោះគឺនៅក្នុងស្រុកយើងនេះគឺចេះទាំងអស់បាទគឺគេថាតែលើកគឺបានតែម្ដងគាត់ចេះការរៀបចំឡើងវិញការជួសជុលឡើងវិញនេះគឺឧបត្ថម្ភដោយលោកជំទាវអុកញ៉ាម៉ៅម៉ាឡាយកែកំយ៉ានបាទអញ្ចឹងបងណាបាទបាទបាទ